គម្រោងមូលនិធិអភិវឌ្ឍខុមសង្កាត់លើការស្ថាបនាផ្លូវចំនួន1គម្រោងត្រូវបានដំណើរការដាក់ឲ្យដីលាយជាសាធារណៈក្នុងឃុំជូកស្រុកគោជមាសខេត្តបឹងមុំ រកថ្ងៃទី12ខែសីហាឆ្នាំ2022នេះនៅសាលាឃុំជូកស្រុកក្រូចឆ្មារខេត្តបឹងកំមបានធ្វើការរៀបចំដំណើរការដាក់ដេញថ្លៃជាសាធារណៈនៅគម្រោងស្ថាបនាសាំងសងផ្លូវក្រាលគ្រោះធម្មជាតិចំនួន1គម្រោងប្រវែង1.4គីឡូម៉ែត្រនិងលូតូលកាត់ផ្លូវចំនួន3កន្លែងដើម្បីអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនានាក្នុងមូលដ្ឋានស្រុកក្រូចឆ្មារក្រោមវត្តមានលោកស៊ឹងសារីវ៉ាន់ឌីនាយករងទីចាត់ការផែនការនិងវានាយកខេត្តដោយមានការចូលរួម លោកមេឃុំនិងគណៈកម្មការឃុំទាំងអស់មន្ត្រីបច្ចេកទេសដំណើរក្រុមហ៊ុនដេញថ្លៃនិងអ្នកពាក់ព័ន្ធផងដែរនាឱកាសនោះលោកស៊ឹងសេរីវ៉ាន់ឌីបានមានប្រសាសន៍លើកឡើងដោយសង្កត់ធ្ងន់ថារលកាបើកសំណើដាក់ដេញថ្លៃលើគម្រោងមូលនិធិឃុំសង្កាត់ចាំបាច់ត្រូវអនុវត្តគ្រប់តាមកូកាឲ្យបានត្រឹមត្រូវទៅតាមវិធីសាស្ត្រលັດកម្មដែលមានចែងក្នុងសិព្ភុណែនាំស្ដីពីការអនុវត្តគម្រោងមូលនិធិឃុំសង្កាត់ជាធរមានធានាបានតម្លាភាពយុត្តិធម៌គុណភាព ដោយរដ្ឋបាលមូលដ្ឋានទទួលយកបានទាំងអស់គ្នានេះឱកាសនេះដែរលោកស៊ឹងសេរីវ៉ាន់ឌីនាយករងទីចាត់ការផែនការនិងវិនិយោគខេត្តមានប្រសាសន៍ថាក្រោយពីដំណើរការដេញថ្លៃត្រូវបានបញ្ចប់សូមលោកលោកស្រីជាក្រុមហ៊ុនទទួលបានសិទ្ធិទទួលការទាំងអស់ត្រូវអនុវត្តឲ្យបានត្រឹមត្រូវតាមបទដ្ឋានបច្ចេកទេសត ாய் ធ្វើយ៉ាងណាអនុវត្តគម្រោងសាងសង់ផ្លូវទាំងនេះប្រកបដោយគុណភាពបម្រើផលប្រយោជន៍ជូនប្រជាពលរដ្ឋបានយូរអង្វែងតន្ទឹមគ្នានេះសូមបន្តចូលរួមអនុ បាត់ឲ្យបានចប់ជួនតាមវិធានរបស់រដ្ឋរដ្ឋាភិបាលក៏ដូចជាกระทรวงសុខាភិបាលដើម្បីជៀសផុតពីជំងឺโควิด -19 សូមជម្រាបថាជាលទ្ធផលក្នុងកិច្ចដំណើរការបើកសម្ណើដេញថ្លៃគម្រោងសាភណានិងសាងសង់ផ្លូវមួយគម្រោងនិងលូទលកាត់ផ្លូវចំនួន3កន្លែងមាន Bid ដាក់ចូលរួមពីក្រុមហ៊ុនដេញថ្លៃរួមមាន1ក្រុមហ៊ុនញឹកសៀមហេងបានដាក់ដេញថ្លៃចំនួនទឹកប្រាក់64លានរៀលគត់2ក្រុមហ៊ុនដាវីតអភិ បានដ <Bate> ាក់ដែងថ្លៃទឹកប្រាក់ចំនួន73លៀនរៀលកត3ក្រុមហ៊ុន Thing Rita បានដាក់ដែងថ្លៃទឹកប្រាក់ចំនួន126.400លៀនរៀលកត4ក្រុមហ៊ុន VP បានដាក់ដែងថ្លៃទឹកប្រាក់ចំនួន70.300រៀលរៀលកតចំពោះការដែងថ្លៃដែលឈ្នះបានទៅលើក្រុមហ៊ុន Hong Sok Kui ដែលបានដាក់ដំណ ্লাই ទៀតជាងគេបំផុតមានចំនួនទឹកប្រាក់62លៀនរៀលកតសរុបក្រុមហ៊ុនចូលរួមដែងថ្លៃចំនួន5ប៊ីតផង 哎。